បាទបងប្អូនមើលវីដេអូនេះហើយបងប្អូនត្រូវតែត្រៀមចិត្តខ្លះនៅពេលដែលអ៊ុយ20កម្ពុជាប៉ះនឹងអូបេគីស្ថានបាទជំរាបសួរបងប្អូនដែលគាំទ្រវិស័យបាល់ទាត់ជាពិសេសបងប្អូនដែលកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់អំពីអ៊ុយ20កម្ពុជាហើយបាទនៅថ្ងៃស្អែកបាទថ្ងៃទី23ខែកញ្ញានេះម៉ោង2រុស្ស៊ីដែលផ្សាយផ្ទាល់តាមភេកសហព័ន្ធបាទអញ្ចឹងគឺអ៊ុបេគីស្ថានគឺជាក្រុមដ៏ខ្លាំងមួយបើនិយាយពីបាទចំណាត់ថ្នាក់បាទ FIFA ranking នេះពេលបច្ចុប្បន្នគេស្ថិតនៅចំណាត់ថ្នាក់លេខ60ហើយកម្ពុជា180ឯនោះបងប្អូនចុះបងប្អូននិយាយថាអានឹងគេប្រៀបធៀបតែឈុតធំតើចុះឈុតតូចឈុតតូចក្រុមតូចក្រុមយុវជនអីហ្នឹងគឺអូបេគីស្ថានគេខ្លាំងស្រាប់ទៅហើយអញ្ចឹងបើយើងប្រៀបធៀបយើងអាចនិយាយថាក្រុមយុវជនរបស់យើងលេងយើងក្រាន់បើជាងឈុតធំឬមួយក៏ឈុតធំអូបេគីស្ថានក្រាន់បើជាងយុវជនបាទហ្នឹងគឺយើងអាចញ៉ាំបញ្ចេញទស្សនៈបានប៉ុន្តែក្នុងលទ្ធផលរួមមួយនោះឃើញថាអូបេគីស្ថានពិតជាលើយើងមែនអញ្ចឹងបងប្អូនត្រូវតែត្រៀមចិត្តត្រៀមកាយនិងឆ្វេងយល់ជាមួយខ្ញុំក្នុងវីដេអូនេះបងប្អូនបាទអញ្ចឹងការជួបគ្នានេះបងប្អូនរវាងអូបេគីស្ថាននិងកម្ពុជានេះខ្ញុំឲ្យបងប្អូនយល់បន្តិចខ្ញុំនិយាយបែបនេះគឺខ្ញុំគ្រាន់តែបាទលើកទឹកចិត្តដល់កីឡាករនិងក្រុមការងារគ្រូបង្វឹកហើយជាពិសេសគឺយុវជនក្មេងៗរបស់យើងដើម្បីកុំឲ្យគាត់មានអារម្មណ៍ថាបាក់ទឹកចិត្តពីព្រោះគាត់ស្ថិតនៅក្នុងដំណាក់កាលនៃការអភិវឌ្ឍខ្លួននៅឡើយបងប្អូនយើងត្រូវតែមានការលើកទឹកចិត្តបន្ថែមបងប្អូនចេះយើងបានប្រកួតមកប្រកួតហើយនៅក្នុង Pool B នៅក្នុងវគ្គជម្រុះបាទកម្រិតអាស៊ីនេះយើងបានយកឈ្នះនេប៉ាល់4-1ប៉ុន្តែក្នុងនោះយើងឃើញអាកាសធាតុទាំងភ្លៀងទាំងអីនៅពេលនេះខ្ញុំមិនបានតាក់ទងទៅកីឡាករយ៉ាងណានោះទេហើយមិនដឹងថាអ្នកណាមានផ្ដាសាយអ្នកណាឈឺអ្នកណាអីក៏ខ្ញុំមិនបានដឹងអញ្ចឹងខ្ញុំនិយាយនេះក្នុងនាមថាទស្សនៈដែលខ្ញុំមើលឃើញហើយបងប្អូនអាចពិចារណាបានបើសិនជាត្រូវយើងមើលថាអូបេគីស្ថានគេរងចាំមុនណាបងប្អូនបាទគេរងចាំមុនមានន័យថាគេចាំមើលយើងលេងបានមកប្រកួតហើយហើយប្រកួតនេះគឺគេថ្មីតេងបាទថ្មីចាស់គឺមានន័យថាមិនទាន់បានបញ្ចេញកម្លាំងកីឡាករក៏មិនទាន់ហត់នឿយដែរហើយយើងនេះគឺហត់នឿយមកប្រកួតហើយមានពេលត្រឹមតែ48ម៉ោងដើម្បី recover ភាសាបច្ចេកទេសដើម្បីស្ដារកម្លាំងឬក៏កាយសម្បត្តិយើងអីចឹងឲ្យវាល្អមកវិញចឹងទៅសម្រាប់កីឡាករណាបើចឹង48ម៉ោងហើយប៉ះអូបេគីស្ថានដែលជាក្រុមដែលមានគេថាកម្រិតខ្ពស់មួយនៅក្នុងបាទតំបន់អាស៊ីបាទអាស៊ីហើយអីបាននិយាយថាកម្រិតខ្ពស់ពួកគាត់លេខ ranking 60ហើយចឹងយុវជនក៏ដោយមនុស្សជាក៏ដោយយើងអាចប៉ាន់ប្រមាណចឹងធ្វើតែបើតែយុវជនមិនទាន់មាន ranking ប៉ុន្តែការអភិវឌ្ឍយុវជនរបស់គេហ្នឹងគឺដំណើរហ្នឹងគឺទៅហ្នឹងហើយហេតុខ្ញុំមិននិយាយថាបាននិយាយថាលេខ60គឺប៉កែប៉កែផ្អែកទៅលើលទ្ធផលនេះបងប្អូននេះលទ្ធផលមុននឹងមកជួបកម្ពុជានេះស្វ័យត្បិតតែមិនទាន់លេងនៅវគ្គជម្រុះផ្លូវការណាមួយនៅឡើយដោយសារតែមាន5ក្រុមជាងគាត់ត្រូវសម្រាប់ប៉ុន្តែអូបេគីស្ថានបានលេងមិត្តភាពមុននឹងមកជួបកម្ពុជារួចទៅហើយក្នុងនោះគឺស្មើជាមួយនឹងចិនបាទគេដាក់នេះដាក់អ៊ុយ21តាមក៏ប៉ុតអ៊ុយ20នេះបាទខែថ្ងៃទី10ខែកញ្ញាកន្លងទៅនេះហើយនៅថ្ងៃទី4វាយកឈ្នះម៉ាឡេស៊ី2-0បងប្អូនណាបាទថ្ងៃទី9ខែកក្កដាបាទចាញ់បារាំងអ៊ុយ20បារាំងត្រឹមតែ3-0ហើយថ្ងៃទី5បាទ
ខែកក្កដាឆ្នាំ2024នេះសិតតែប្រកួតមិត្តភាពចឹងបានអូបេគីស្ថានបានយកឈ្នះបាទទូមេនីស្ថានបាទអុយ20ដែរគឺលទ្ធផលបាទ3ទល់នឹង2ចឹងមានន័យថា4ប្រកួតបាទមិត្តភាពមុនមកលេងនៅក្នុងពានរង្វាន់ ASC Asian Cup បាទអុយ20នេះឃើញថាអូបេគីស្ថានគេបានគេថាឈ្នះ2ប្រកួតស្មើមកប្រកួតនឹងបាទចាញ់មកប្រកួតហើយចាញ់ហ្នឹងចាញ់សើក្រុមយៈអបរាំងទៀតនោះបងប្អូនបាទអញ្ចឹងយើងមើលហើយអញ្ចឹងចំណាត់ថ្នាក់របស់គេ60នៅក្នុងតំបន់អាស៊ីហើយយើង180អញ្ចឹងគឺពិតជាគេហៅថាឃើញយុវជនរបស់គេពិតជាស័ក្តិសមហើយឃើញឈ្នះអ៊ុយ20ម៉ាឡេឃើញឈ្នះទូមេគីស្ថានស្មើជាមួយនឹងអ៊ុយ20របស់ចិនអញ្ចឹងគេមានលទ្ធផលផ្សេងផ្សេងទៀតបាទតែខ្ញុំមិនបានដឹងប៉ុន្តែនេះគ្រាន់តែលើកយកលទ្ធផល4ប្រកួតមិត្តភាពមុនជួបកម្ពុជាប៉ុណ្ណោះបងប្អូនបាទនិយាយពីគ្រូបង្វឹកទាំង2បាទគ្រូបង្វឹកទាំង2បាទនិយាយពីបាទបទពិសោធន៍ឃើញថាលោកកូជីគាត់មានបទពិសោធន៍ច្រើនជាងមែនហើយបាទគ្រូបង្វឹកអូបេគីស្ថានមានឈ្មោះថា Fakhut ឈ្មោះស្អីចេះបងប្អូនបាទបាទមានឈ្មោះថា Fakhut ខ្ញុំអានឈ្មោះ2នេះ Fakhut បាទមានសេណូអីនឹងខាងក្រោយទៀតបាទអញ្ចឹងខ្ញុំអានឈ្មោះថា Fakhut នេះគាត់កាន់សញ្ញាបត្រគ្រូបង្វឹកបាល់ទាត់ហ្នឹងបាទ UEFA A license ដែរហើយបើនិយាយពីកម្រិតបាល់ទាត់ហើយទៀបជាងលោកគ្រូកូជីឯងគឺកូជីគាត់កាន់ UEFA Pro license អញ្ចឹង Pro license គាត់ខ្ពស់ជាងហើយប័ណ្ណវិសោធន៍កូជីគាត់ខ្ពស់ជាងប៉ុន្តែអូបេគីស្ថានគេថាយុវជនរបស់គេប្រទេសរបស់គេនឹងគឺខ្លាំងជាងយើងហើយបាទអញ្ចឹងយើងសង្ឃឹមថាលោកកូជីអាចធ្វើបានល្អនៅថ្ងៃស្អែកក្រៅពីនោះអ្វីដែលខ្ញុំចង់និយាយណាបងប្អូនណាចង់និយាយនេះបាទគឺកាលពីលេងជាមួយនឹងនេប៉ាល់គឺលោកកូជីគាត់ប្រើប្រព័ន្ធរបស់គាត់គឺ4-3-3បាទខ្សែការពារកដារលេខ4នេះគឺ Venin ខ្ញុំអត់បានដាក់បាត់បានទៅសេបាទអញ្ចឹងអ្នកចាំទីបងប្អូនបានឃើញហើយនៅលើអេក្រង់នេះស្រាប់បាទប៉ុន្តែគាត់នៅវគ្គទី2មានបដូបាទខាងឆ្វេងនេះបដូសុខាបដូផាត់ថៃអីចេញអញ្ចឹងដាក់ចំនួនវិញបើជាមានច័ន្ទរិទ្ធមានអីចឹងទៅអញ្ចឹងការផ្លាស់បដូហ្នឹងគឺបាទអាស្រ័យទៅលើមើលស្ថានភាពជាក់ស្ដែងរបស់លោកកូជីកូជីក៏គាត់ប្រើប្រព័ន្ធប្រយុទ្ធដែរបាទគឺ4-3-3នេះប្រព័ន្ធប្រយុទ្ធហើយឬមួយក៏គាត់ប្រើ3-4-3-3-5-2តាមស្ថានភាពជាក់ស្ដែងពីខ្លះនៅតំបន់ប្រយុទ្ធនៅពេលដែលកែបាល់នោះគាត់ប្រើ3-1-6ក៏មានដែរបាទអញ្ចឹងអាស្រ័យទៅលើស្ថានភាពហើយនឹងគាត់មើលឃើញកីឡាករខាងគូប្រជែងយ៉ាងម៉េចក៏លេងទៅតាមនឹងអញ្ចឹងណាបងប្អូនបាទខ្ញុំមិនស៊ីជំរៅតទៅនឹងរឿងនេះទេអញ្ចឹងសម្រាប់ជំរឿ11នាក់របស់លោកកូជីខ្ញុំបានតាមដានគាត់លេងកន្លងមកគឺគាត់អញ្ចេះបងប្អូនឃើញ11នាក់នេះមិនប្រកាសថា11នាក់នេះគាត់អាចលេងនៅការប្រកួតទល់នឹងអូបេគីស្ថាននេះហេតុអីបានខ្ញុំនិយាយអញ្ចឹងពីព្រោះថាកាលអុយ18នៅប្រទេសវៀតណាមនោះបាទឃើញថាជំរឿ11នាក់របស់គាត់ពេលដែលឈ្នះវៀតណាមនោះគឺផ្សេងដល់ពេលមកឈ្នះថៃ4-3នោះគឺផ្សេងឈ្នះថៃដាក់កយសាលីមទៅឈ្នះវៀតណាមអ្នកចាំទីដាក់វីរៈតារាអញ្ចឹងទៅអញ្ចឹងការជំរឿ11នាក់របស់គាត់ភាគច្រើនគឺគាត់ដូរកីឡាករច្រើនច្រើនហើយមិនធ្វើឲ្យប៉ះពាល់ដល់ទម្រង់លេងរបស់គាត់ប្រហែលនេះ
អាចគាត់មានវិធីសាស្ត្រអីផ្សេងឬមួយក៏កីឡាករទាំងអស់ដែលគាត់រើសហ្នឹងគឺសិតតែស្មើដៃស្មើជើងគ្នាអញ្ចឹងណាអញ្ចឹងក្នុងចំណោម11អ្នកនេះខ្ញុំនៅតែគិតថាលោកាក៏នៅតែអាចលេងសវណ្ណរានៅតែអាចលេងទីហោះអញ្ចឹងទៅហើយផាតថៃអីយ៉ាងខ្ញុំមិនធានាទេបាទផានវិរៈគាត់អាចគាត់នៅក្មេងខ្ចីដែរគាត់អាចលេងឬគាត់មិនអាចលេងខ្សែការពារកដាលនេះអាចមានដាក់ជំនួសឈុំស៊ីដេតដែលជាកម្លាំងថ្មីដែលមិនសូវហត់នឿយអញ្ចឹងណាពីព្រោះថា2ថ្ងៃប្រកួតម្ដងគឺហត់នឿយណាបងប្អូនអញ្ចឹងការមេ11អ្នករបស់លោកគូជីគឺពិបាកនិយាយបាទវាអាចត្រូវខ្លះដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺត្រូវខ្លះត្រូវច្រើនប៉ុន្តែបើថាឲ្យច្បាស់មកថានេះហ្មងគឺងាយគាត់ដូររហូតបាទសម្រាប់អូបេគីស្ថានมันបានច្រើជ្រៀវកីឡាករអីច្រើនប៉ុន្តែលោកគ្រូបង្វឹកលោកហ្វាក់ហ៊ូតគាត់ចូលចិត្តប្រើប្រព័ន្ធអូបេគីស្ថាននេះគាត់ប្រើប្រព័ន្ធដែលកំពុងតែពេញនិយមបងប្អូនពេញនិយមហ្នឹងគឺសំបីមែនស៊ីធីសំបីក្រុមល្បីល្បីនិយាយរួមនៅព្រីមៀរលីកហ្នឹងគឺឈើនប្រើ4231ដែល4231នេះគឺពេញនិយមបាទព្រោះ4231នេះគឺការពារក៏ត្រូវតំបន់កដាលនេះតលាក់មកជួយការពារមកគឺពីរជួរស្រេចតលាក់មកគឹបមកពីរជួរស្រេចហើយអញ្ចឹងគឺការពារក៏ណែនតំបន់កដាលនេះក៏បាទជួយគ្នាបានច្រើនហើយកាត់បាល់កាត់អីតំបន់កដាលនេះគឺប្រយុទ្ធក៏មកឆ្ងាញ់ដែរអញ្ចឹងប្រព័ន្ធនេះគឺប្រព័ន្ធដែលគេចូលចិត្តប្រើហើយលោកគ្រូហ្វាក់ហ៊ូតនេះសម្រាប់អូបេគីស្ថាននេះគាត់មិនត្រឹមតែប្រើ4231ទេ433 343 357សត្វតែប្រព័ន្ធដែលគាត់តែលេងតែងតែលេងបាទនេះគឺសត្វតែប្រព័ន្ធប្រយុទ្ធដែរបងប្អូនបាទអញ្ចឹងចុងក្រោយខ្ញុំជឿថាលោកកូជីនឹងធ្វើបានល្អចំពោះការប្រកួតទៅអូបេគីស្ថាននិងបង្ហាញសាច់ដុំឲ្យអូបេគីស្ថានបានឃើញថាកម្ពុជាលេខ108សម្រាប់ក្រុមធំមែនប៉ុន្តែយុវជនកម្ពុជានឹងធ្វើបានល្អអញ្ចឹងមានតែជូនពរទេហើយអញ្ចឹងបើបងប្អូនឃើញវីដេអូនេះយើងត្រូវតែត្រៀមចិត្តនិងឆ្វេងយល់ទាំងអស់គ្នាថាគេមានកម្រិតលើគេមិនទាន់ប្រកួតបានម្ដងទេកម្លាំងគេនៅល្អហើយគេបានឃើញតាក់ទិចរបស់យើងហើយយើងមិនទាន់បានឃើញតាក់ទិចរបស់គេច្បាស់លាស់ទេប៉ុន្តែក្រុមការងារលោកគូជីខ្ញុំជឿថាគាត់នឹងបានឆែកមើលវីដេអូអ៊ុយ20របស់អូបេគីស្ថានខ្លះដើម្បីឆ្វេងយល់អំពីចំណុចខ្លាំងចំណុចខ្សោយរបស់ក្រុមអូបេគីស្ថានអរគុណបងប្អូនចំពោះការតាមដានវីដេអូនេះបាទខ្ញុំជម្រាបលាប៉ុណ្ណេះជួបគ្នាវីដេអូក្រោយបាទ